សួស្តីមិត្តភក្តិទាំងអស់គ្នាវិលត្រឡប់មកវិញជាមួយថ្នាក់ Photoshop CC 2020ថ្ងៃនេះខ្ញុំសូមលើកយកមេរៀនមួយទាក់ទងនឹង Interface Adobe Photoshop CC 2020ជាការពិតណាស់មុននឹងយើងឈានទៅដល់ការរៀនប្រើប្រាស់នៅកម្មវិធីណាមួយយើងត្រូវស្វែងយល់ពី Interface របស់កម្មវិធីនោះជាមុនសិនដោយនៅក្នុងមេរៀននេះគឺខ្ញុំលើកយកពី InterfaceAdobe Photoshop CC 2020ចឹងមុននឹងយើងរៀនមេរៀននេះខ្ញុំសូមអោយនិយមន័យពាក្យថា interface ជាមុនសិន interface គឺជាផ្ទាំងរបស់កម្មវិធីឬក៏រូបភាពណាមួយដែលយើងអាចមើលឃើញវានៅលើអេក្រង់ទូរស័ព្ទដៃឬអេក្រង់កុំព្យូទ័រឧទាហរណ៍ដូចជាផ្ទាំងកម្មវិធី Microsoft Word Excel PowerPoint website Google Facebook YouTube ហើយនិង Photoshop ជាដើមគឺជា interface របស់កម្មវិធី Adobe Photoshop CC 2020ចឹងនៅក្នុងកម្មវិធីនេះយើងអាចដូរ interface វាបានដោយអ្នកទាំងអស់គ្នាចូលមកកាន់ edit menu ទៅមកយកពាក្យថា preferences ទៅមកជ្រើសពាក្យថា interface នៅក្នុងនេះមាន4ទម្រង់ឲ្យយើងជ្រើសរើសទម្រង់ទី1គឺខ្មៅទម្រង់ទី2គឺខ្មៅបន្តិចបន្តិចរាងស្អាតទម្រង់ទី3រាងសបន្តិចទម្រង់ទី4គឺសស្លែចឹង4ទម្រង់របស់ interface យើងអាចដូរយកទម្រង់ណាមួយដែលយើងគិតថាយើងមើលឃើញច្បាស់អាចមានភាពទាក់ទាញសម្រាប់ខ្ញុំប្រើចំណុចទី1គឺពើខ្មៅសដើម្បីឲ្យការ design របស់ខ្ញុំមានភាពត្រជាក់ណែអញ្ចឹងសម្រាប់អ្នកទាំងអស់គ្នាយកមួយណាគិតថាស្អាតតែខ្ញុំយកទី1ទៅមកចុច OK អញ្ចឹងទាំងអស់នេះហើយគឺជាផ្ទាំង interface នៅក្នុងផ្ទាំង interface ខ្ញុំនឹងលើកយកចំណុចមួយមួយយកមកបង្ហាញអ្នកទាំងអស់គ្នាខ្ញុំសូមចាប់យកពីចំណុចខាងលើជាមុនចំណុចខាងលើមួយជួរនេះគេឲ្យឈ្មោះថា menu bar menu bar គឺជាកន្លែងដ៏សំខាន់នៅក្នុងកម្មវិធី Adobe Photoshop CC 2020ដោយសារនៅក្នុង menu bar នីមួយៗវាមានការកំណត់ទៅលើការប្រើប្រាស់ផ្សេងៗនៅក្នុងកម្មវិធី Adobe Photoshop CC 2020ដូចជាមានការកំណត់ទៅលើការប្រើប្រាស់ layer ការប្រើប្រាស់ color ការកំណត់ទៅលើ interface បាញ់មាញ់ណាមានការកំណត់ style effect ជាច្រើនណារាប់មិនអស់អញ្ចឹងនៅក្នុង menu bar នីមួយៗយើងនឹងរៀនលម្អិតនៅមេរៀនបន្ទាប់ទៀតបន្ទាប់ពី menu bar នេះទាំងអស់គ្នាក៏លេខមើលខាងក្រោមនេះឃើញមានចង្ងងចង្ងាំងជាញ៉ែញ៉ៃនេះគេឲ្យឈ្មោះថា toolbar toolbar គឺជាឧបករណ៍សម្រាប់កែប្រែរូបភាពឬក៏ edit រូបភាពណាដែលយើងអាចកាត់រូបភាពបានណាបន្ថែមបន្ថយរូបភាពណាកាត់ដូរ background អីផ្សេងៗដែល toolbar នេះយើងនឹងរៀននៅមេរៀនបន្ទាប់ទៀតអញ្ចឹងនៅត្រង់កន្លែង toolbar នេះយើងអាចកែប្រែណាទម្រង់នៃការមើលជា2ជួរនេះដែលអ្នកទាំងអស់គ្នាចុចត្រង់សញ្ញាព្រួញ2នេះចឹងនេះអ្នកទាំងអស់គ្នានឹងឃើញមាន tool ណាជា2ជួរដូចនេះឃើញនៅក្នុងរូបនេះអញ្ចឹងបើខ្ញុំចង់ឲ្យដូចដើមវិញតែខ្ញុំធ្វើដូចមិនដូចទាំងអស់គ្នាក៏ចុចកន្លែងញ៉ាប់រួញវិញមកវានឹងដូចដើមវិញណាអញ្ចឹងនៅក្នុង tool មួយណាវាមាននៅត្រង់មួយជួរនេះគេឲ្យឈ្មោះថា option bar option bar គឺជាកន្លែងសម្រាប់កំណត់បន្ថែមទៅលើ tool ណាដូចខ្ញុំចូលមក tool នេះឃើញ option bar ខាងលើនេះដូរទម្រង់ទេទាំងអស់គ្នាខ្ញុំចុចលើមួយ tool អញ្ចឹងវាមានទម្រង់ណាដូចជា select អីគេនេះ auto select ឬក៏ show transform ខ្ញុំចុចយក selection នេះណាវាដូរទម្រង់ option bar ទៅឲ្យយើងធ្វើការកំណត់ផ្សេងៗណានេះទាំងអស់គ្នានេះ option នេះមាន single មានបូកមានដកឧទាហរណ៍ខ្ញុំយក single អញ្ចឹងខ្ញុំ select បានតែមួយឯងណា select អានេះបាត់អានោះ select អានោះបាត់អានេះចឹងដល់ពេលដែលខ្ញុំយក select បូកណាខ្ញុំអាច select បានថែមណាអើខ្ញុំយក select ដកខ្ញុំអាចដក select សិននេះមួយជួរនេះមួយជួរក្រោមនេះមួយជួរខាងនេះណាជួរខាងនេះណាអ្នកទាំងអស់គ្នានៅត្រង់ option bar នេះពិសេសណាស់យើងនឹងរៀននៅមេរៀនបន្ទាប់ទៀតនៅត្រង់ចំណុចក្រោម option bar នេះគេឲ្យឈ្មោះថា image name ឬក៏ឲ្យឈ្មោះថាជាភាសាខ្មែរថាឈ្មោះរបស់ image នេះដូចជារូបភាពរបស់ខ្ញុំនេះខ្ញុំមានឈ្មោះខ្ញុំណានេះឈ្មោះខ្ញុំគឺ Chu Strong Intro 2ខ្ញុំសាកទៅយករូបភាពមួយទៀតណាដែលរូបភាពនោះមានឈ្មោះថា Happy New Year 2022ខ្ញុំចាប់ទាញរូបភាពនឹងទៅលាក់ទៅកន្លែង picture name ឬក៏ image name នេះបងប្អូនគ្នានឹងឃើញ image ខ្ញុំថ្មីមួយទៀតណាខ្ញុំមាន2 image នេះដែលវាចូលក្នុង bar នេះអញ្ចឹងឈ្មោះថា Happy Newជា2020អញ្ចឹងនៅត្រង់កន្លែងនេះវាបង្ហាញឈ្មោះបើខ្ញុំយក image មួយទៀតឧទាហរណ៍ថាខ្ញុំយក image ឈ្មោះថាអីគេនេះ banner ខ្ញុំយក banner មកទម្លាក់កន្លែង Photoshop image name នេះអញ្ចឹងខ្ញុំមាន Photoshop ខ្ញុំមានរូបភាពថ្មីមួយទៀតគឺ banner ណាអ្នកទាំងអស់គ្នាអញ្ចឹងទាំងអស់នេះគេឲ្យឈ្មោះថា image name ឬឈ្មោះនិយាយជាភាសាខ្មែរស្រួលស្ដាប់ថាឈ្មោះរបស់រូបភាពយើងអញ្ចឹងខាងក្រោមនេះគេឲ្យឈ្មោះថា image ឬគេឲ្យឈ្មោះថា picture ឬក៏រូបភាពនេះរូបភាពយើង
បន្ទាប់ពី image name មកវាមានរូបភាពយើងណា image name មកមានរូបភាពយើងណារូបភាពនេះទាញឲ្យបានទេដោយសារវាមានជាប់សោនៅខាងនេះណាបើរូបភាពនេះអត់មានជាប់សោទេយើងអាចទាញបានណានេះដល់អ្នកគ្នាក៏លេខមកមើលខាងនេះនៅផ្ទាំងនេះគេឲ្យឈ្មោះថា color switch gradient pattern អីទៅណាបើជួរនេះគេឲ្យឈ្មោះថា property adjustment អញ្ចឹង property adjustment នេះយើងនឹងរៀននៅមេរៀនបន្ទាប់ទៀតអញ្ចឹងនៅក្នុងមេរៀននេះគោលបំណងយើងគឺត្រូវស្គាល់ពី interface ជាមុនសិនណាយើងបានរៀនប្រើពី interface ឬក៏ tool វាទេដោយសារមេរៀននេះវារៀងវែងដែរណាអញ្ចឹងក្នុងក្រមនេះគេឲ្យឈ្មោះថា layer នៅក្នុងក្រមនេះគេឲ្យឈ្មោះថាអីគេ delete layer new layer group layer adjustmentគេ layer mask style layer link layer ដោយអាទាំងអស់នេះគេប្រើសម្រាប់គ្រប់គ្រងទៅលើ layer នេះអញ្ចឹង layer ជាអី layer គឺជាស្រទាប់រូបភាពឧទាហរណ៍ថាខ្ញុំអូសរូបភាពខ្ញុំមកទៅលាក់កន្លែងនេះ banner នេះអញ្ចឹងខ្ញុំនឹងបាន layer មួយទៀតណាគឺមាន layer 1 layer 2ខ្ញុំអូសរូបភាពខ្ញុំមួយទៀតណាមកទៅលាក់កន្លែងនេះក្តារនេះអញ្ចឹងវាចេញ layer 3អញ្ចឹងនៅត្រង់មួយជួរទាំងអស់នេះគឺប្រើសម្រាប់កំណត់ទៅលើ layer នេះឯងណាហើយមានផ្នែកខាងលើទៀតដែរដូចជាចាក់សោ layer នេះមកឲ្យយើងទាញបានណាមានជាច្រើនទៀតយើងនឹងរៀននំ add នៅមេរៀនក្រោយទីតុងនឹង layer អញ្ចឹងទាំងអស់នេះទាំងអស់នេះយើងអាចលាក់និងបង្ហាញបានណាឧទាហរណ៍ខ្ញុំចង់លាក់ learn នេះទាំងអស់នេះចុចនៅត្រង់កន្លែងនេះក៏បានសញ្ញាព្រួយ2ខ្ញុំលាក់លើនេះខ្ញុំចង់ឃើញឯងដោយសារវាធ្វើឲ្យទាំង panel លៀងតូចចឹងនេះបងប្អូនគិតតែចូលកន្លែង window មកនេះបងប្អូននឹងឃើញអាគ្រីគ្រីទាំងអស់នេះសិតតែឃើញឥឡូវខ្ញុំចង់លាក់ tool លោកខាងនេះបងប្អូនអាំ tick មកនេះដោះ tick កន្លែង tool មកចឹងបាត់ tool ឯនេះឥឡូវខ្ញុំចង់លាក់ option ណានេះ option bar នៅខាងលើចឹងរកពាក្យថា option មកបាត់ option ណាហាខ្ញុំចង់អីគេលាក់រូបភាពនេះចឹងចាប់ទាញមកនេះចាប់ទាញរូបភាពមកក្រមកខ្ញុំចុច minimize ដូចតែផ្ទាំងផ្សេងផ្សេងហ្នឹងហ៎ខ្ញុំលាក់អស់ខ្ញុំចង់លាក់ color នេះខ្ញុំចូល window មានពាក្យ color អត់ពីយើងនេះ color បាទខ្ញុំលាក់ adjustment ទៀតណា adjustment នេះ adjustment ហើយខ្ញុំលាក់ layer ទៀតមើលមានពាក្យ layer អត់នេះ3អស់ខ្ញុំលាក់ learn មួយទៀតអស់ខ្ញុំលាក់អីទៀត library library នេះគេយើងដូចមិនសល់ប្រើឯងនឹងបិទវាតម្ដងអញ្ចឹងអ្នកទាំងអស់គ្នានឹងមិនដឹងថារៀនគួររៀនដូចម្ដេចទេបើបាត់អញ្ចឹងអស់ណានេះយើងសិក្សាពី interface របស់កម្មវិធីអញ្ចឹងខ្ញុំចង់បង្ហាញវិញគឺយើងចូលកន្លែង window វិញមកហើយ tick layer tick អីគេ tool option ណា tick យក tool tick យកអីទៀតណាអ្នកទាំងអស់គ្នាចង់បានអីទៀតចង់ទៀតមក adjustment color ណាមើល color អីទៀតចង់ tick អីទៀត tick មកតែខ្ញុំសុំតិចតែប៉ុណ្ណឹងអញ្ចឹងគ្នាយើងមេរៀននេះមានតែប៉ុណ្ណឹងទាក់ទងនឹង interface បើអ្នកទាំងអស់គ្នាមានសំណួរឬចម្ងល់អីអាច comment ណាក្នុងក្រុមវីដេអូខ្ញុំជាចុងក្រោយគឺសូមអរគុណសម្រាប់ការតាមដានទស្សនាវីដេអូនេះសូមកុំភ្លេចជួយចុច like និង subscribe channel ឲ្យខ្ញុំអ្នកមួយផងដើម្បីជាកម្លាំងចិត្តដើម្បីធ្វើវីដេអូបន្តអូខេអរគុណច្រើន Too strong